ិយមិត្តទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងកញ្ញា Denny Kwan បានបង្ហាញសារនៅលើបណ្ដាញសង្គម Facebook ថាជីវិតខ្ញុំសេរីភាពខ្ញុំខ្ញុំមិនខ្វល់ទៅនឹងសម្ដីអ្នកដទៃនោះទេដរាបណាខ្ញុំនៅផ្ទះខ្ញុំខ្ញុំចាយលុយខ្ញុំស្រីស្រស់សម្រាប់បានកញ្ញា Denny Kwan ត្រូវបានមហាជនជាច្រើនស្គាល់យ៉ាងច្បាស់ថាជាកំពូលតារាស្រី sexy ដាច់គេព្រមទាំងមានរូបសម្រស់ស្រស់ស្អាតនិងទាក់ទាញក្រសែភ្នែកមហាជនជាច្រើនទោះបីជាកញ្ញា Denny Kwan ធ្លាប់ទទួលរងនូវការរិះគន់ពីការស្លៀក sexy និងរឿងរ៉ាវផ្សេងៗក៏ដោយប៉ុន្តែតារាស្រីដូចនេះហាក់ដូចជាមិនខ្វល់ខ្វល់អ្វីនោះទេយ៉ាងណាមិញថ្មីៗនេះនាងបានធ្វើឲ្យទស្សនិកជនជាពិសេសនោះអ្នកលេងបណ្ដាញសង្គមមានការចាប់អារម្មណ៍ជាខ្លាំងដោយស្រីស្រស់រូបនេះបានបង្ហោះសារនៅលើគណនី Facebook របស់ខ្លួនថាជីវិតសេរីភាពនិងការរស់នៅនាងមិនខ្វល់ពីសម្ដីរបស់អ្នកដទៃនោះទេស្រីស្រស់ Denny Kwan បានបង្ហោះសារដល់គួរឲ្យចាប់អារម្មណ៍នៅក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនយ៉ាងដូចនេះថាជីវិតខ្ញុំសេរីភាពខ្ញុំខ្ញុំមិនខ្វល់ពីសម្ដីអ្នកដទៃនោះទេដរាបណាខ្ញុំនៅផ្ទះខ្ញុំខ្ញុំចាយលុយខ្ញុំសំខាន់ខ្ញុំមិនបានទៅបំផ្លាញក្តីសុខអ្នកណាជាពិសេសគឺមិនចូលចិត្តរស់ក្រោមគំនាបនរណាម្នាក់នោះទេខ្ញុំចូលចិត្តរស់នៅដោយមានសេរីភាពទន្ទឹមគ្នានេះដែរកញ្ញា Denny Kwan ត្រូវបានគេសម្គាល់ឃើញថាជាតារាដែលចូលចិត្តជីវិតរស់នៅបែបទាន់សម័យជាពិសេសនោះគឺនិយមស្លៀកពាក់ sexy និងការរស់នៅបែបតខ្លួនប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីគួរជម្រាបផងដែរថាកញ្ញា Denny Kwan គឺជាតារាសម្ដែង sexy មួយរូបដែលទទួលបានប្រជាប្រិយភាពនិងមានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property